គេនេះជាការបង្ហាញពីរបៀប update software ដែលយើងមានជីកបាទជីកនេះ update software ថ្មីទៅលើ board ឧបករណ៍ LG ប្រភេទ PP បាទអញ្ចឹងមកហេតុអីបានមានតែការ update នេះដោយសារ model ឧបករណ៍ LG បាទអាចសេរីនេះ GN C3.2 មួយក៏ GN C2.2ដែល compressor ស្រីមកវាគឺប្រភេទ FM C88 FM C88 បាទ0.8អញ្ចឹងគាត់ស្រីនេះគឺលេខផលិតតែអញ្ចឹង LG ផលិតខាងក្រោយមកគឺមានតែប្រភេទ FM C012 នេះបាទអញ្ចឹងវាធំជាងអញ្ចឹងអានឹងគេហៅថាលេខកូនជំនួសវាគឺដើម្បីយើងដាក់ឲ្យវាដំណើរការត្រូវល្អដូចនេះយើងត្រូវមានជីកដើម្បី update បាទ software ហ្នឹងតែ report ដើម្បីឲ្យវាដំណើរការត្រូវ matching ជាមួយ compressor ដែលជំនួសហ្នឹងបាទអញ្ចឹងនេះជា board ទូទៅក៏ពីជា2ដែលប្រើ compressor 0.8 បានអញ្ចឹងយើងដោះវាចេញមកយើងយក update មួយជីកអញ្ចឹងយើងមាននេះជើងមួយស្ពែសម្រាប់យើង load ជាមួយជីក update ហ្នឹងបាទអញ្ចឹងជើងនេះយើងមើលអានេះខាងឆ្វេងវានេះគឺដាក់ VCC បាទ VCC អញ្ចឹងជីកនេះវាមានខ្សែស្ពែមក2ដែរនេះជើងមួយវាដាក់ TX មួយទៀតដាក់ VCC port ស្វាយនេះបាទ B អញ្ចឹងហ្នឹងត្រូវស្នាប់រហំទៅជាមួយជើងនេះយើង load ស្នាប់ហ្នឹងបាទអូខេពេលយើង load ចូលហើយតោះមកទៀតយើងអានេះ switch របស់ជីកគឺមានមួយដល់4ហ្នឹងអញ្ចឹងវាបើក on ហ្នឹងខាងទី2ទី3បាទកណ្ដាលអញ្ចឹងសងខាងហ្នឹង off អូខេអញ្ចឹងយើងចាប់ដើមយើងបើក power on មកជីកបាទជីកនេះវាមានថ្មហើយនឹង software វាក្នុងហ្នឹងហើយអញ្ចឹងយើងបើក on មកបាទអូខេអញ្ចឹងយើងចុច power on បន្តមកនេះយើងចាប់ដើមចុចគឺប៊ូតុងនេះបាទចុចប៊ូតុងអូខេអញ្ចឹងវា check សាំ software របស់វាហើយវានឹងឲ្យយើងចុចបន្តទំពីតបាទជាមួយដល់នេះ entering នេះទៅចុចបន្តិចអត់តោះចាំតិចមកទីនេះអូខេជាងនៅ loading plate បាទអូខេលើចុចនៅនេះបាទអូខេជាងវានៅ loading ហើយយើងចុចយកតន្តទៅនេះជាងទៅម្ដងនេះបាទយើងអាចចុចទៅមុខបាទអូខេចុចតិចតិចទៅដល់ទៀតជាពួរគេជំនិតមកតោះនៅបន្តដាក់លោតហ្នឹង200វិញ្ចឹងយើងចុចទៅខុសគាត់អីដែរព្រោះវាឲ្យនៅពេលដែលវាចុចគឺវាដំណើរការខ្លួនវាទៅបាទអញ្ចឹងម្ដងនេះវាដាក់ software update complete បាទអញ្ចឹងមានន័យថាដាក់ហើយអញ្ចឹងយើងចាប់ដាក់បិទយើងអាចយកទៅដាក់ទូវិញហើយផ្សារ computer ចូលដំណើរការវាចូលយ៉ាងយល់បានអត់